សមាគមអុកញ៉ាកម្ពុជានៅប្រុសថ្ងៃទី18ខែមិថុនាឆ្នាំ2024នេះបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីជនសង្ស័យឈ្មោះស្រីស៊ីណាដែលមានក្រុមងារជាអុកញ៉ាសេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបល្បឿនលឿនទៅកាន់កោះរុងសន្លឹបនិងកោះស្ដេចសមាគមអុកញ៉ាកម្ពុជាបានគូបញ្ជាក់ថាជនសង្ស័យឈ្មោះស្រីស៊ីណាគ្រាន់តែមានក្រុមងារអុកញ៉ាប៉ុន្តែមិនមែនជាសមាជិកសមាគមអុកញ៉ាកម្ពុជានៅឡើយទេទោះបីជាយ៉ាងណាក៏ដោយសមាគមអុកញ៉ាកម្ពុជាក្នុងនាមជាស្ថាប័នតំណាងក្រមវ័នទាំងអស់នៅកម្ពុជានៅតែបន្តយកចិត្តទុកដាក់ដើម្បីធានាពីកេរ្តិ៍ឈ្មោះកិត្តិយសកិត្តិយានុភាពឧត្តមភាពនិងសេចក្តីថ្លៃថ្នូរនៃក្រុមងារអុកញ៉ានិងបន្តចាត់វិធានការគ្រប់បែបយ៉ាងនិងស្នើសុំបញ្ចប់ក្រុមងារអុកញ៉ាពីជនសង្ស័យឈ្មោះស្រីស៊ីណាក្នុងពេលដ៏ខ្លីខាងមុខគូបញ្ជាក់ថាកាលពីវេលាម៉ោង 15:50 នាទីរសៀលថ្ងៃទី17មិថុនាឆ្នាំ2024ក្នុងបរិយាកាសពេញហួតបឹងស្នោផ្ទះលេខ26សង្កាត់នីរោទខណ្ឌច្បាំពើរាជធានីភ្នំពេញមានករណីផ្ទុះអាវុធមួយដែលបានបណ្ដាលឲ្យជនរងគ្រោះចំនួន2នាក់បានស្លាប់និងរបួសស្រាល2នាក់ក្រៅបច្ចុប្បន្នជនសង្ស័យឈ្មោះស្រីស៊ីណានិងវត្ថុតាមពាក់ព័ន្ធត្រូវបានបញ្ជូនទៅអធិការនគរបាលខណ្ឌច្បាំអំពើដើម្បីបន្តនីតិវិធីច្បាប់